bay sang luôn mày ý cho món đi món sài à món sài phải bay vừa món sài thì có bay sang giờ pi á bông chà thầy lối luôn mày ý ồ ở sâu thống nó ý ồ chà ơ mà anh mình hộp trà cắt thầm cho cứng con chà do slắc cái chuyện đó màn tết trà bông sải tết sải cái bông miên này bông trà do mà cái bông tết nó bán hay bông trà hay nó sắt cái bông mà cái bông đài hai mươi xu à anh ấy mãn trà mấy xua do mà đông tụi trà pan nắng tâm so mà cả lỗ ấy nhầm đã trọ chà mà mới nó bón con trần này ô dây nó hôn nông tầm máu rồi anh nói chui tinh dây bay cái bông nè té sao khó tay anh đặt dây chui tinh như nè thèm po chật ở 2 giây á 2 giây chi dây kê máu ố con chi con ruồi tiết chà chà dây đây bông bông tỏ kiaตัวពីខ្ញុំមកពីផ្សារវិញថ្ងៃនេះដល់ផ្សារនៅឃើញចង់ញ៉ាំមាន់ទឹមបែបតុកកាបងប្អូនហើយគ្រឿងផ្សំនេះខ្ញុំគឺមានមាន់មួយគូខ្ញុំទិញបានមាន់មួយគូហើយសាច់ជ្រូក3ជាន់យើងយកសាច់ស្មាមុខក៏បានកាត់ចុះក៏បានដែរអាស្មាមុខហ្នឹងគេហៅកាត់ចុះបងប្អូនចាបន្លែហើយនឹងគ្រឿងផ្សំយើងអត់មានអីច្រើនទេមានស្លឹកកាជីកដុលពុះស្ដែកនេះយើងចង់ដាក់ក្បាលអត់ក្បាលមីសួរមានសណ្ដែកហៅឡំតាវសណ្ដែកខៀវនេះហើយនឹងផ្សិតកំប៉ុងហើយយើងត្រូវមានការ៉ុត2ផងដែរហើយឥឡូវនេះខ្ញុំចាប់ផ្ដើមត្រាំជាមួយនឹងមីសួរពុះសណ្ដែកហើយនឹងស្លឹកកាជីកដាលយើងនេះបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមចិតការ៉ុតនេះគឺយើងទុកដាក់កច្រាមជាមួយសាច់ជ្រូកញាត់នៅក្នុងពុះវាឥឡូវនេះខ្ញុំចាប់ផ្ដើមកោសផ្សិតកំប៉ុងយើង ឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងផ្សំវាទុកញាត់ចូលក្នុងពុះមាន់យើងការ៉ុតនេះគឺខ្ញុំដាក់មួយតែម្ដងបងប្អូនយើងចង់ដាក់តូចដាក់ធំដាក់ជាចំណិតវែងក៏បានតសៃទូចឆ្មាក៏បានយើងហាន់តាមចំណង់ចំណូលចិត្តយើងហើយខ្ញុំវាបែបរាងជ្រុងណាបងប្អូន វិធីធ្វើយើងគឺអាចខុសគ្នាតិចតួចណាបងប្អូនគ្រឿងផ្សំក៏ចឹងដែរហើយឥឡូវនេះគឺមុនដំបូងគឺខ្ញុំត្រូវចាប់ផ្ដើមរៀបចំបន្លែនិងគ្រឿងផ្សេង
ដាក់មួយឡែកទុកយើងញាត់ជាមួយនឹងពោះមាន់សម្រាប់សិតនឹងសណ្ដែកនេះគឺខ្ញុំដាក់ចូលបន្តិចដែរចាហើយយើងក៏ត្រូវទុកខ្លះឆាស្រូចពីលើដែរហើយខ្ញុំយកផ្សិតមកខ្លះហាន់ដាក់នៅក្នុងការ៉ុតយើងចាមុខម្ហូបមួយមុខនេះទៅកម្មវិធីការគេឬក៏ឡើងផ្ទះហេតាមធម្មតាគឺយើងអត់សូវបានញ៉ាំទេបើយើងចង់ញ៉ាំស្រាប់ស្រួលហ្មងមានតែទៅហាងប៉ុន្តែវារៀងថ្លៃចាហើយនេះគឺខ្ញុំយកមកធ្វើខ្លួនឯងបានញ៉ាំទាំងអស់គ្នាបើយើងមានផ្សិតខ្មៅថែមបន្តិចទៀតក៏បានដែរចាឆ្ងាញ់ដូចគ្នាបន្តមកទៀតគឺខ្ញុំត្រូវមានស្លឹកកាជាកដុលលាយចូលដែរស្លឹកកាជាកដុលនេះគឺយើងដាក់តិចច្រើនតាមចំណង់ចំណូលចិត្តបងប្អូនដោយខ្ញុំប្រាប់បងប្អូនពីដើមវីដេអូអញ្ចឹងគឺយើងត្រូវទុកខ្លះឆាស្រួយពីលើមាន់យើងពេលដែលចំហុយខ្លះទៀតគឺយើងត្រូវយកហាន់ដាក់ញាត់ពោះគ្រាន់តែថាយើងហាន់ដាក់ញាត់ពោះយើងហាន់វារៀងល្អិតគឺខ្ញុំហាន់វាជាសរសៃល្អិតឆ្មាចាទុកយើងដាក់ចូលនៅក្នុងការ៉ុតយើងលាយគ្នាហ្នឹងហើយបើយើងឆានៅខាងក្រៅគឺយើងអត់ដាក់វាឆ្មាបែបនេះយើងដាក់ទាំងដុំធំហ្មងបន្តមកទៀតខ្ញុំក៏មានមីសួរបន្ថែមទៀតផងដែរមីសួរនេះយើងយកកន្ត្រៃកាត់ក៏បានដែរបងប្អូនតែខ្ញុំគឺមីសួរតិចដែរហាន់វាជាសរសៃទូចខ្លីបែបនេះមកចង់ដាក់វែងក៏បានចាអូខេគ្រឿងញាត់ពោះមាន់យើងរួចរាល់ហើយនៅតែសាច់ជ្រូកទេបងប្អូនឥឡូវនេះយើងបន្ថែមសាច់ជ្រូកបន្តិចទៀតខ្ញុំហាន់យកសាច់មកល្មមហើយស្បែកខ្ញុំអត់យកទេខ្ញុំកច្រាមវាឲ្យម៉ត់ហើយយើងអាចដាក់បង្គាបានទៀតទេបងប្អូនបើយើងឃើញទិញបង្គាថែមដាក់ប្រហែលជា3ខាំអីទៀតមកយើងក៏ច្រាមជាមួយសាច់ជ្រូកយើងធ្វើឲ្យរសជាតិមាន់ទឹមយើងកាន់តែមានរសជាតិឆ្ងាញ់ឥឡូវនេះគ្រឿងផ្សំខ្ញុំបានរួចរាល់ហើយយើងចាប់ផ្ដើមលាយគ្រឿងច្បល់វាទុកហើយយើងងាកទៅធ្វើបន្លែដែលយើងត្រូវទុកឆាស្រោចពីលើម្ដងខ្ញុំដាក់ទឹកស៊ីអ៊ីវ2ស្លាបព្រាបាយឲ្យវាមានក្លិនឈ្ងុយចាបន្ទាប់មកទៀតគឺខ្ញុំដាក់ប៊ីចេងចូលតិចខ្ញុំដាក់ស្ករបន្តិចសម្រាប់រសជាតិមាន់ទឹមនេះគឺរសជាតិឡមយើងអត់អាចយកប្រៃទេណាបងប្អូនយើងញ៉ាំលេងខ្ញុំដាក់ម្សៅស៊ុបចូលហើយយើងច្បល់គ្រឿងទាំងអស់ហ្នឹងឲ្យចូលគ្នាឲ្យសព្វចាស់ក្លិនឈ្ងុយបារៃបងប្អូនអត់តន់ឆ្អិនទេណាគួរចង់ញ៉ាំបារៃសម្រាប់ខ្ញុំណាចាខ្ញុំច្បល់ឲ្យសព្វចូលគ្នាល្អហើយបានយើងចាំងាកទៅធ្វើមួយមុខទៀតចារៀបរាល់ហើយបងប្អូនចាឥឡូវនេះយើងងាកមកហាន់បន្លែយើងទុកឆាលាយជាមួយមាន់រត់នេះគឺយើងហាន់យកពណ៌វាណាបងប្អូនយើងមិនបាច់ហាន់វាទូចពេកទេអានេះយើងឲ្យវាមានពណ៌យើងរៀងធំហ្មងចាហើយផ្សិតនេះគឺខ្ញុំពុះជា4បើទូចយើងពុះជា2ចាសម្រាប់ពុះសណ្ដែកខ្ញុំត្រាំវិញដោយសារវាអត់ទាន់រីកល្អអូខេគ្រឿងផ្សំខ្ញុំបានរួចរាល់អស់ហើយបងប្អូនឥឡូវនេះយើងត្រូវ
យកមាន់យើងមកញាត់គ្រឿងហើយយើងត្រូវយកទៅបំពងចាបន្ទាប់ពីយើងញាត់គ្រឿងយកទៅបំពងហើយគឺយើងត្រូវយកមកចំហុយម្ដងទៀតហើយមុននឹងយើងចំហុយគឺយើងត្រូវឆាគ្រឿងដែលខ្ញុំចុងក្រោយគេនេះសិនណាអញ្ចឹងចាំមើលវិធីធ្វើនេះខ្ញុំទាំងអស់គ្នាឥឡូវនេះគឺយើងចាប់ផ្ដើមយកគ្រឿងដែលយើងបានលាយអំបាញ់មិញនេះយកមកញាត់ចូលនៅក្នុងពោះមាន់យើងដើម្បីយើងយកទៅបំពងឥឡូវនេះបងប្អូនមកមើលវិធីធ្វើនេះខ្ញុំហើយគ្រឿងផ្សំនេះគឺយើងញាត់វាចូលម្ដងតិចឲ្យអស់មកចូលនៅក្នុងពោះមាន់ហ្នឹងក្នុងនេះវារៀងមានទឹកចាមាន់យើងពោះទូចដែរយើងដាក់បន្តិចមកចង់ពេញបាត់ចាញុកឲ្យណែនមកយើងបាច់ណែនពេកក៏បានដែរតែមិនសួរឆ្អិនទៅវារីកហើយប៉ុន្តែខ្ញុំនៅសល់គ្រឿងដែលយើងលាយបាញ់មិញហ្នឹងច្រើនហើយយើងទុកឆាឬក៏យើងទុកញាត់ម្រះក៏បានដែរអត់បញ្ហាអីចាកមាន់យើងបត់វាចូលក្នុងនេះបងប្អូនយើងញាត់ហើយឥឡូវយើងបន្តញាត់មួយទៀតឲ្យអស់ឥឡូវនេះយើងចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅខ្ញុំដាក់ខ្លាញ់ចូលបងប្អូនខ្លាញ់នេះគឺខ្លាញ់ជ្រូកដែលខ្ញុំបានចំហៀវវាទុកវារៀងកក់ដុំតិចដោយសារពេលយើងទុកទៅវារៀងកក់អញ្ចឹងតែវាអត់អីទេចាពេលដែលវាត្រូវក្តៅទៅគឺវារលាយឯងណាអូខេបងប្អូនឥឡូវនេះយើងចាប់ផ្ដើមដាក់បំពងយើងប្រែវាពីមួយចំហៀងទៅមួយចំហៀង3ត្រឡប់អីគឺយើងអាចលើកយកមកចំហុយបានហើយឲ្យវាក្រៀមល្មមអូខេកំឡុងពេលដែលខ្ញុំបំពងមាន់ហ្នឹងយើងងាកមកធ្វើទឹកសោះដើម្បីយកមកឆាជាមួយនឹងបន្លែយើងទុកដាក់ពីលើមាន់សោះនេះគឺយើងត្រូវមានទឹកស៊ីអ៊ីវហើយដាក់មកល្មមបានហើយខ្ញុំស្មាននេះណាប៉ុន្តែយើងស្មានទៅតាមរសជាតិណាចាគឺយើងរករសជាតិល្មមហើយខ្ញុំដាក់រ៉ូឌីនិងស្ករចូលឲ្យហើយបន្ទាប់មកទៀតខ្ញុំដាក់ប៊ីចេងបន្តិចហើយខ្ញុំថែមម្រេចបន្តិចបងប្អូនដាក់ក្បានអត់ក្បានតាមចំណង់ចំណូលចិត្តហើយខ្ញុំថែមទឹកត្រីបន្តិចដែរប្រហែលជា2ស្លាបព្រាបាយដាក់អំបិលតិចបំផុតខ្ញុំខ្លាចប្រៃខ្ញុំចាប់ផ្ដើមចាក់បន្លែគ្រឿងទាំងអស់ដែលខ្ញុំបានរៀបចំហ្នឹងចូលក្នុងកធុនហើយខ្ញុំចាប់ផ្ដើមយកគ្រឿងដែលខ្ញុំលាយអំបាញ់មិញហ្នឹងយកមកស្រូចចូលចាស្រោចពីលើយ៉ាងមកហើយយើងច្របល់វាឲ្យចូលសព្វសាច់បន្ទាប់ពីមាន់ខ្ញុំឆ្អិនហើយខ្ញុំត្រូវយកបន្លែនិងសាច់នេះយកទៅឆាអូវ៉ាវក្រៀមល្មមបងប្អូនឥឡូវនេះមាន់យើងអាចលើកបានហើយខ្ញុំលើកវាចេញមកដាក់នៅក្នុងកធុនអូវ៉ាវពណ៌ឡើងកំហងហ្មងណាcònដល់ប៉ុណ្ណឹងចង់ញ៉ាំបាត់ហើយបងប្អូនអូខេឥឡូវនេះងាកមកឆាបន្លែយើងដើម្បីយកមកដាក់ចំហុយឥឡូវនេះខ្ញុំដាក់ខ្ទឹមបំពងចូលយើងបំពងវាឡើងឈ្ងុយហើយបានយើងចាប់ផ្ដើមដាក់បន្លែយើងចូលខ្ញុំថែមទឹកបន្តិចគ្រឿងផ្សំខ្ញុំបានឆារួចរាល់ហើយខ្ញុំចាប់ផ្ដើមលើកវាចាក់នៅក្នុងកធុនដែលយើងដាក់មាន់នេះតែម្ដងវ៉ាវមាន់ទឹមយើងនេះឈ្ងុយមែនតើបងប្អូនវគ្គចុងក្រោយគឺយើងដាក់លឹងសឹងដាក់ទឹកយើងចំហុយមាន់យើងមកតង់ទៀតឥឡូវនេះខ្ញុំដាក់នៅក្នុងឆ្នាំងយើងខ្ញុំក្របវាទុកប្រហែលជា30នាទីគឺមាន់យើងឆ្អិនល្អហើយមាន់ទឹមខ្ញុំបានឆ្អិនហើយបងប្អូនគឺយើងអាចលើកយកចេញក្រៅបានចា
បើតាមតុកកាវិញគឺគេលើកដាក់មួយទៅតាមចានដែលគេលើកដាក់ឲ្យភ្ញៀវហើយសម្រាប់ខ្ញុំវិញគឺខ្ញុំមួយថាសហ្នឹងដាក់ទាំងពីរតែម្ដងបងប្អូនអូវ៉ាវហើយខ្ញុំដួសបន្លែដាក់ខាងមកចាញ៉ាំតែបន្លែហ្នឹងដូចយើងញ៉ាំឆាអញ្ចឹងណាបងប្អូនអូខេចុងក្រោយគឺខ្ញុំដាក់ស្លឹកខ្ទឹមចូលខ្ទឹមយើងបានឆ្អិនរួចរាល់ហើយបងប្អូនឆ្អិនទាំងខាងក្នុងឆ្អិនទាំងខាងក្រៅចាហើយបន្លែដែលយើងឆាដាក់ហ្នឹងក៏វាមានរសជាតិឆ្ងាញ់ទៀតអូយសំខាន់នៅក្តៅទៀតបងប្អូននេះខ្ញុំចង់ហែកផ្លូវមួយបង្ហាញបងប្អូនវ៉ាវអ៊ីយ៉ាឆ្អិនល្អមែនតែនមាន់ទឹមនេះបើយើងចង់ឲ្យវាឆ្អិនឲ្យលួយខ្លាំងហ្មងក៏បានតាមចំណង់ចំណូលចិត្តបើយើងទៅញ៉ាំការសម្រាប់មាន់ទឹមនេះគឺគេធ្វើឡើងឆ្អិនឡើងឲ្យឡមហ្មងបងប្អូនចាតែសម្រាប់ខ្ញុំអត់ចូលចិត្តសាច់មាន់រៀងឲ្យលួយពេកទេគឺឆ្អិនប៉ុណ្ណឹងល្មមហ្មងវ៉ាវសុំខាំមួយខ្លាញ់ខ្លាំងមែនតើបន្លែយើងកាន់តែឆ្ងាញ់ទេបងប្អូនល្មមអត់ប្រៃទេហើយមើលមីសួរយើងដាក់នៅក្នុងពោះមាន់យើងញ៉ាំជាមួយបាយក៏បានយើងញ៉ាំលេងក៏បានដែររសជាតិគេឡមហើយញ៉ាំត្រូវក្រត់ទៅវាផ្អែមហើយឈ្ងុយក្រត់ឆ្ងាញ់មែនតើអត់ប្រៃទេបងប្អូនសាបយើងញ៉ាំលេងបានសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំសាបធ្វើដូចខ្ញុំចាក់ត្រូវឆ្ងាញ់ចាហើយមកនឹងឈ្ងុយអត់ស្វិតខ្លាំងទេចាម៉ាក់ខ្ញុំក៏ចង់ប្រសាមាន់ទឹមដែរបងប្អូនយ៉ាងពេលដែលខ្ញុំបានធ្វើយ៉ាងទៅបានញ៉ាំជុំគ្នាពិធីធ្វើងាយដាក់ទឹកវាតិចញ៉ាំត្រូវផ្សិតសរៃហៅឡំតាវការ៉ុតវាមានរសជាតិហើយនឹងក្លិនខុសគ្នាយើងដាក់ចូលក្នុងមាត់ទៅគឺឆ្ងាញ់ខ្លាំង